الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته في مطاقم في تفسير القرآن وسنحاب نتنام سورة صاد في آيات دبر موي الله سبحانه وتعالى بان انتوكا أعوذ بالله من الشيطان الرجيم وقالوا ربنا أجل لنا قطنا قبل يوم الحساب اصبر على ما يقولون واذكر عبدنا داود ذا الأيد إنه أواب إنا سخرنا الجبال معه يسبحن بالعشي والإشراق والطير محشورة كل له أواب الله صلى الله عليه وسلم وقالوا ربنا عجل لنا قطنا قبل يوم الحساب من ثنا تنلاي دكوت من شيء جبو ثناي برالوك من شيء جبو الله سبحانه وتعالى قد من شيء جبو ثناي قيامات من شيء جبو رسول الله سبحانه وتعالى بان مجون موك بقوت نجي كنون لكنا كن تا ربنا عجل لنا قطنا قبل يوم الحساب មានថាអឡោះសូមទ្រង់មេត្តាប្រញាប់ផ្ដល់ចំណាយតនកម្មរបស់ពួកយើងមុនដល់ថ្ងៃជំនួសជំរះមកចាស់មានថាពួកគាត់គឺនៅពេលដែលរ៉ាសូលដល់អឡោះបញ្ជូនមកពមានពួកគាត់អំពីអាសាបអឡោះសុងឡាអំពីតនកម្មរបស់អឡោះសុងឡាជាមួយអ្នកដែលប្រឆាំងនឹងអឡោះអ្នកដែលប្រឆាំងនឹងរ៉ាសូលអ្នកដែលមិនជឿជាមួយថ្ងៃប្រាលោកពួកគាត់បែរជានិយាយតែគឺថាប្រសិនបើអាដាមមានមែនឲ្យអឡោះសឡាទម្លាក់អាដាមលើគាត់តាមវិញក្នុងទន្យាគំបាច់រងចាំដល់ថ្ងៃអាខិរ៉ាតគឺថានេះជាពាក្យសម្ដីប្រហើនពាក្យសម្ដីកើនរបស់អ្នកដែលប្រឆាំងនឹងអឡោះសឡាអ្នកដែលមិនជឿជីវិតថ្ងៃប្រាក់លោកអឡោះបានមតូលថាអ៊ីស្បៀរអាឡាម៉ាយ៉ាកូលូនមានថាជូនមានការអត់ធ្មត់ជាមួយអ្វីដែលពួកគាត់និយាយពួកគាត់គេមិនរួចអំពីតនកម្មអឡោះសុលាមទេតែក្រំតែមិនតាន់ដល់ថ្ងៃមិនតាន់ដល់ពេលដែលអឡោះសុផានូតាឡាដាក់តនកម្មលើពួកគាត់ចឹងជួនកាលការពន្យាពេលនេះវាឃើញថាជាគួរណាស់ដែលគាត់ចង់ស្វែងរកផ្លូវត្រឹមត្រូវសម្រាប់ជីវិតរបស់គាត់នេះជាឱកាសល្អសម្រាប់គាត់ប៉ុន្តែជាគួរណាស់ដែលគាត់មិនស្វែងរកការពិតសម្រាប់ជីវិតការពន្យាពេលរបស់អឡោះសុលាគឺជាការបន្ថែមអាហ្សាបសម្រាប់គាត់ព្រោះនៅពេលដែលគាត់មានអាយុកាន់តែវែងគាត់កាន់តែសាងបាបកម្មកាន់តែច្រើនជាមួយអឡោះសុលាអញ្ចឹងនៅពេលអាហ្សាបអឡោះសុលាមកដល់គឺគាត់ផុតនៅក្នុងកម្រិតធ្ងន់ធ្ងរបំផុតដែលមិនអាចរួចផុតពីអាហ្សាបអឡោះសុលាមិនអាចមានថ្ងៃដែលអាចចាក់ចេញពីអាហ្សាបអឡោះសុលាបានចូលប្រាប់ថាទុកឲ្យពួកគាត់និយាយអីនិយាយចាស់ដោយសម័យកាលបច្ចុប្បន្ននេះគេថាមានអ្នកខ្លះនៅពេលគេរំលឹកពីអាឡោះសុបានតលើនៅពេលគេរំលឹកពីរ៉ាសូលនៅពេលគេរំលឹកឲ្យរស់នៅក្នុងឌុនយ៉ាធ្វើជាមនុស្សល្អអនុវត្តតាមច្បាប់ក្រមត្រីបោះបង់ចោលចំណងតណ្ហាអនុវត្តតាមគតិរបស់អាឡោះសុបានតលើពួកគាត់ពេលខ្លះគឺនិយាយគឺនឹងអ្នកដាក់អវ័កទៅស្គាល់អាឡោះសុបានតលើជាងអាឡោះផ្ដាំរ៉ាសូលរបស់អាឡោះសុបានតលើហើយយើងជាអ្នកទទួលបន្ទុកសពសាយសាសនារបស់អឡោះសុលាបន្ទាប់ពីរ៉ាសូលយើងទាំងអស់គ្នាជាឧម៉ាររបស់រ៉ាសូលសាសឡាមដែលមានចំណេះដឹងគឺមានភារកិច្ចសពសាយយើងក៏ត្រូវមានការអត់ធ្មត់ដូចគ្នាអឡោះប្រាប់ថាអ៊ីស្បៀរអាឡាម៉ាយ៉ាកូលូនមានថាជោពួកអ្នកអត់ធ្មត់ជោអ្នកអត់ធ្មត់ជាមួយអ្វីដែលពួកគាត់និយាយពួកគាត់គង់តែដឹងខ្លួនទេនៅពេលដល់ថ្ងៃដែលអាហ្សាបអឡោះសុបានឡាមកដល់អឡោះមានបន្ទូលថាវ៉ាត់គូរអាប់ដាណាដាវូដដលអៃឌីអិនណូអូវ៉ាបមានថាជោអ្នករំលឹកដល់ខ្ញុំរបស់យើងគឺដាវូដដែលជាអ្នកដែលរឹងមាំហើយគាត់ពិតប្រាកដណាស់គាត់គឺជាអ្នកដែលសារភាពកំហុសជានិច្ចទៅជាមួយអាឡោះសុបានតាឡាជាអ្នកដែលបន្ទាបខ្លួនទៅជាមួយអាឡោះសុបានតាឡាជាអ្នកដែលធ្វើការប្រោសអាឡោះសុបានតាឡាគឺថានប៊ីដាវូដអាឡៃសាឡាមគឺជារ៉ាសូលម្នាក់របស់អាឡោះសុបានតាឡាដែលរឹងមាំប៊ីដាវូដគឺជាអ្នកដែលមិនធ្លាប់រកកិច្ចអំពីសត្រូវទេនៅសមរភូមិ
មានន័យថាជាអ្នកដែលរឹងមាំកាលណាជាសត្រូវគឺមិនគេចពីសត្រូវទេនៅសមរភូមិហើយជាអ្នកដែលគោរពសន្យាបំផុតជាអ្នកដែលត្រូវបានអាឡាហ៍ស៊ូបហានាហូវតាអាលាផ្ដល់ភាពរឹងមាំដល់គាត់ពង្រឹងអំណាចរបស់គាត់រហូតដល់អាឡាហ៍ស៊ូឡាធ្វើឲ្យដៃដែលរឹងមាំនិយាយឃើញថាយើងកាលណាត្រូវការពត់ដៃត្រូវការកែឆ្នៃដៃធ្វើជាវត្ថុប្រើប្រាស់ផ្សេងៗឬធ្វើកបិតឬធ្វើអាវុធឬធ្វើវត្ថុប្រើប្រាស់ផ្សេងៗយើងត្រូវការយកដៃទៅដុតក្នុងភ្លើងដើម្បីឧទុនប៉ុន្តែដៃជាមួយនប៊ីដាវូដអាឡៃសាឡាមគឺប្រៀបដូចជាម្សៅអាឡោះសាឡាមធ្វើឲ្យដៃនោះឧទុនសម្រាប់គាត់ចឹងនប៊ីដាវូដក៏ច្បាច់ដៃដូចយើងច្បាច់ម្សៅចឹងប៉ុន្តែឆ្នៃដៃធ្វើជារបស់របរប្រើប្រាស់ហើយទៅទៅនឹងភាពរឹងមាំរបស់គាត់គាត់គឺជាអ្នកដែលប្រតិបត្តិខ្លួនជាមួយអាឡោះស៊ុបហានាហូវតាគាត់ជាអ្នកដែលធ្វើអ៊ីបាដាតច្រើនជាមួយអាឡោះស៊ុបហានាហូវតាហើយគាត់ទទួលទានអាហារដែលបានមកតាមរយៈការស្វែងរកនៅខ្លួនឯងមានន័យថាគាត់មិនទទួលទានអាហារដែលបានមកតាមរយៈការពឹងពាក់លើអ្នកដទៃទេគឺបានមកតាមរយៈញើសឈាមរបស់គាត់ប៉ុន្តែឆ្នៃដៃធ្វើជាវត្ថុប្រើប្រាស់ធ្វើជាគ្រឿងសឹកដូចជាអាយក្រោះដូចជាអេឈីផ្សេងហើយគាត់ទទួលកម្រៃពីនឹងនិយាយឃើញថារសូលរបស់អាឡោះស៊ុបហានាហូវតាឡាគាត់ជាមនុស្សដូចយើងគាត់ទទួលបានរបស់អីពីអាឡោះស៊ុបហានាហូវតាឡាគាត់ត្រូវការហូបចុកដូចយើងចេះគំគិតថារសូលអាឡោះស៊ុបហានាហូវតាឡាគាត់បានធ្វើអ៊ីបាដាតច្រើនបែបនោះគាត់អត់ត្រូវការរស់ស៊ីអត់ត្រូវការនឿយហត់នៅក្នុងការប្រកបមុខរបររស់ស៊ីអត់ទេរសូលរបស់អាឡោះស៊ុបហានាហូវតាឡាគាត់ប្រកាសចប់ដូចយើងគឺជានាវីតាវូគាត់ប្រកបមុខរបររស់ស៊ីដើម្បីគុតគងជីវភាពរបស់គាត់ទន្ទឹមនៅនោះគាត់អាចដាក់ព្រឹកអឡោះសហនៅកន្លែងទីចឹងយើងអ្នកខ្លះដែលគាត់រស់ស៊ីគាត់ថាគាត់រវល់ណាស់ពេញពេលធ្វើអ៊ីបាដាតទៅកន្លែងនេះត្រូវពិនិត្យមើលខ្លួនឯងត្រូវពិនិត្យមើលខ្លួនឯងថាតើគាត់ពិតជារវល់ពេញពេលធ្វើអ៊ីបាដាតឬការពិតគាត់គ្មានអ៊ីម៉ានដែលជំរុញគាត់ឲ្យធ្វើអ៊ីបាដាតកើតអ្នកខ្លះជាឡាយទេជាមួយអ្នកដែលធ្វើបារាទៅជាមួយអាឡោះស៊ុបហានតាឡាកន្លែងណាក៏គេអាចធ្វើបារាទៅជាមួយអាឡោះស៊ុបហានតាឡាបានដែរចឹងនប៊ីដាវូជាអ្នកដែលរឹងមាំប៉ុន្តែគាត់ជាអ្នកដែលបទៀបខ្លួនទៅជាមួយអាឡោះស៊ុបហានតាឡាអាឡោះបានបន្ទោថាអ៊ីនណាសខារណាជីបាលម៉ាហូយុសបិហ្នាបិលអាស៊ីវលអ៊ីស្រាកមានថាគាត់បកណ្ណាជាបានសម្រួលភ្នំឲ្យនប៊ីដាវូហើយភ្នំនោះតស្បះជាមួយនឹងនប៊ីដាវូដនៅពេលល្ងាចហើយនៅពេលព្រឹកនប៊ីដាវូដអាឡៃសាឡាមអាឡោះសាឡាមផ្ដល់ឲ្យគាត់គឺសំឡេងពីរោះនៅពេលគាត់ទៅស្បែនៅពេលគាត់សូត្រសំឡេងគាត់គឺពីរោះហើយពេលគាត់ទៅស្បែសុបហានាឡោះសុបហានាឡោះសុបហានាឡោះនំគឺទៅស្បែជាមួយគាត់និយាយថាអាឡោះសាឡាមសម្រួលមកលោកនោះគឺអនុវត្តតាមនប៊ីដាវូដមកលោកដល់ធំដូចជាភ្នំប៉ុន្តែត្រូវអតិខ្លួនជាមួយنبي داود عليه السلام والطير محصورة كل له أواب سميت أسات بسعى بسعي الله قرأتها والطير محصورة كل له أواب منيتها أسات بسعي قوة رموك نوم كنيدا هاي تغانو كي بكيكون جبوه داود عليه السلام نفعل نبي داود تسبه سبحان الله سميت أسات بسعى بسعي قوة رموك نوم كنيدا تسبه تام تسبه روان نبي داود عليه السلام منيتها قوات سناء دمين أمناج គាត់ជាអ្នកដែលមានអំណាចខ្លាំងក្លាម្នាក់អឡោះបានបន្ទោទៀតថាវសដណាមុលកហូវអាតៃណាអ៊ុលហិកមតវហ្វសលតាបនេះថាយើងបានបង្រឹងនៅអំណាចរបស់គាត់អំណាចរបស់នប៊ីដាវូដអាឡៃសាឡាមហើយយើងបានផ្ដល់ឲ្យគាត់នៅហិកមតហិកមតឡើយនេះគឺអឡវ៉ាដបសេបានបកស្រាយថានប៊ូវមានន័យថាការខ្វាយជានប៊ីជារសូលរបស់អឡោះសាឡាមហ្វសលតាបឲ្យគាត់មានជំនាញនៅក្នុងការវិនិច្ឆ័យក្តីនៅក្នុងការកាត់ក្តីនៅក្នុងការនិយាយនៅពីសម្ដីដើម្បីបែងចែករវាងខុសនិងត្រូវចូលអឡោះពង្រឹងនប៊ីដាវូដមានន័យថាអ្នកដែលត្រូវបានអឡោះសម្រាប់ពង្រឹងគាត់ហើយគាត់រឹងមាំយ៉ាងណាប៉ុន្តែទៅទៅមនុស្សគឺគាត់មិនដាច់ភ្លេចអឡោះសុបហានៅតាឡានោះទេអឡោះបានមានបន្ទូលទៀតថាវ៉ាហលអាតាកណបអ៊ុលខស្មអ៊ីតសវរអ៊ុលមិហ្រ៉ាបមានន័យថាតាដំណឹងនៃការឆ្លោះបកាយគ្នានៅពេលដែលពួកគេបានផ្លាស់របស់មហរ៉ាបមកដល់បានមកដល់អ្នកដែរឬទេមានន័យថាតា
what means they empty picky chim loo dial plot of all my rock the children of the wood ban mặt đau nhà hai người nơi kênh khai nơi sở mai khai là bị môn bởi sở mai khai là bị đào út nơi phê phê bà đát thì tìm yên cái lãnh phê bà đát thì sở thầy mẹ rõm thì chỉ có lãnh phê bà đát chứ mà nụ mặt dương thì ông mặt Muhammad sallallahu alaihi sallam Allah sallam đó là tên ác bí xe ở dương đó là mong sầm giang những ai sầm giang nơi tì cái lãnh nha của bạn này đây tình hóa thì chỉ tì cái lãnh này ác rất tự bác sở lạc bạn chúng nay ông mặt chúng nó muốn khắc phê trong phê bà đát còn ai phê bà đát có cái lãnh chứ mà thì trong sự nhắn của thân mình cả lãnh trẻ lệ từ bài rất là bạc xa lạc bàn trước số tha mình khá lục bạc hoặc mình khá lục bạc chúng ta dưới chỉ mà nó hẳn mắt ở lạc xa lạc bàn sử dụng là dưới rút của lãnh nơi lực tên bảo vệ nơi tam lời nơi tam chứng ca nơi tam cả lãnh rô si nơi cả lãnh phụ cá nhưng ai khơi bảo đá tới chú ả lạc xa lạc bàn và tại ông mắt chúng nó môn khắc nơi phê trong khơi bảo đá tới chú ả lạc xa lạc được chú xa lạc ní cứ thân mình cả lãnh trẻ lệ bàn ái bàn ái rất là bạc bàn chúng biết ngày mùi miền tự kỳ chùm lùa bạn sau từ trước Nabi Dawud alayhi salam đã có mihrab của Nabi Dawud từ trước quan ibn Dakhalu ala Dawud và fasi'a minhum để phê là của quan bạn sau từ trước Nabi Dawud đến nó Nabi Dawud khi mình gặp hay khát qalu la takhaf ok bạn ý thả cho nó cũng khát qasmani baga ba'buna ala ba' bahkum baynana bilhaq ولا تسقط واهدنا الى سواء الصراط منتها تيكي شلوقتي دا تيكي مكان با مبيان لو تيكي مكان تيت هاي دچنا شونا كات كداي رويو بو يين داي ترم تري هاي كو مبيان هاي شونا شغل بنهان بو يين تي لو نيكي دا ترم تري منتها تيكي نين شلوقتي نا نو كي تفدان نبي داوود عليه السلام رو نبي داوود كو سينا دا ผู้กายในครองคาวินิจฉัยใดอัลลอฮ์บานมีมะตูลแต่ตอนนั้นบันดังระหว่างผู้กอดตาผู้กอดนั้นนบีดาวูดได้เลยปัญญาไว้อัลลอฮ์บานมีมะตูลทาอินนาฮาซาอะคีละฮูติสอวะติสอูนะนะญะตะวะลิยะนะญะตะวาฮิดะฟะกาลอะคีนีฮาวะอัซนีฟิลคิตาบมีนิทามะนะเลกิจิบองโอระบักซิยอมไอกอดมีนบะเปญีจำนวน99មានតែមួយទេប៉ុន្តែតើតឹមនឹងខ្ញុំមានតិចមានតែមួយម្នាក់ដែលមានប្រភេទ99ហ្នឹងគាត់បានមកសុំយកប្រភេទខ្ញុំមួយនឹងទៅទៀតវ៉ាអ៊ូសានីហ្វិលខិតតបហើយគាត់គម្រាមខ្ញុំនៅក្នុងពាក្យសម្ដីរបស់គាត់មកកាន់ខ្ញុំមានន័យថាអ្នកដែលប្រដឹងគាត់និយាយថាបងប្អូនរបស់ខ្ញុំម្នាក់នេះគាត់មានប្រភេទ99ហើយគាត់មកសុំរបស់ខ្ញុំមួយដើម្បីប្រគ្រប់100របស់គាត់ ai cả đáp đây là khi miền tây mũi thì con mà sầm lót cùng riêng cùng hôm cùng riêng cùng hai chiều là bây giờ tôi bị trúng rồi như thứ hai sự may cả các chị quan các ai miền đấy nếu các trộm các chia ra nếu ta các trang ba là đi là bây bị trúng thì các trang ba trộm này trộm tiền này trộm kiếm sự con này trộm là mấy ta bây bị trúng và có là sau khi làm ra cả đáp đây là nãy các trộm và có khi làm ra chỉ vượt được một con thì học theo một con là các người trộm mình là theo nấy chúng ta tới nơi khác một tiền nhiều chúng ta nơi khác miền đất đây xin ra tôi chúng ta chúng ta an nhiên nhẹ chật khang khác là mình là o rồi có sao như ta mình là o chúng ta có chỉ nạn miền mình trong tay mình chưa mọi một tiền nhiều vì mọi việc coi và nơi khác thì cứ ai can miền cả này cho nên sau này cả nó miền một câu mà nhẹ nó có một cái đấng là vì đầu tự tao nó phải nhà này ôi bạn đọc sách các bạn bỏ sai tự tao đi phải nhà này thà ការរំលឹកពីឧបាយនេះកាលនេះគឺសម្ដៅលើភារយាមានន័យថាម្នាក់ដែលមកប្រដឹងនេះគឺគាត់ប្រដឹងនៅវិទ្យាវថាបងប្អូនរបស់គាត់គឺមានភារយាចំនួន96នេះប៉ុន្តែតែឲ្យខ្ញុំមានភារយាតែម្នាក់ទេប៉ុន្តែតើតើមនុស្សគាត់មកសម្លុតគម្រាមកំហែងខ្ញុំដើម្បីឲ្យខ្ញុំលែងភារយារបស់ខ្ញុំដើម្បីឲ្យគាត់រៀបការប្រគ្រប់ចំនួនមរយដើម្បីឲ្យធ្វើជាភារយារបស់គាត់គ្រប់ចំនួនមរយណាស់ពេលដែលខ្ញុំមានភារយាតែមួយចឹងនេះជាការបកស្រាយ របស់អលមាតាប់ស៊ីរមួយចំនួនពេលនោះអល់ឡោះបានមានបន្ទូលតទៅនឹងចម្លើយរបស់នប៊ីដាវូថាអាឡាឡាកាដ្ហាឡាមាកាបិសុអាលីនាអ្យាទីកាអ៊ីឡានីអាជីវ៉ិនណាកាទីរ៉ាមីនអលខុលកាអ៊ីយាបឌីបាអ៊ុមអាឡាបាអ៊ីឡាល់ឡាឌីនអាមនូវអាមិលសាលីហាតវ៉ាកាលីលុមមាហុមវ៉ាដនណាដាវូដអាន់ណាមាហ្វាតាន់ណាហ្វាស្តាហ្វារ៉ាប់ប៊ូ
وخر راكعا واناب بينو نبي داوود بان شراي تاب ها قد بتي بان ممكن نه نه داي قد بان سوم يا بوبي ني ربا نه دبي تو بو بچول نه بوبي ني ربا قد رึก اج سوم يا فاري ربا نه تو بچول كنو جنا فاري ربا قد وان كثيرا من الخلقاء يبغي بعضهم على بعض لا فرق قد قد نه نه دا ហ៊ុន ជាមួយ គ្នា ជល ហ៊ុន ជាមួយ គ្នា ជី ច្រើន គឺ បាន មកពៀន លើ គ្នា មាន អាកាស មកពៀន លើ អាកាស ទៀត ឥឡូវ លាឌីន អាមនុ វ៉ា មនុស សាលិហាត ឥឡូវ តា មាន អ៊ីម៉ាន ហើយ នឹង ធ្វើ នៅ អាម៉ា សាលិហ អាឡា ប្រាប់ ថា ម៉េច វកលីលុម មក ហ៊ុន គាត់ មាន ជំនុំ តិច គេ ឃើញ ថា ចតុ ទៅ ការ ហ៊ុន គ្នា គឺ មាន ពេល ខ្លះ គេ ទី ហ៊ុន គឺ គាត់ មកពៀន ហើយ តែ មាន បញ្ហា ច្រើន នៅ ក្នុង ការ រស់ស៊ី ដែល ជល ហ៊ុន ជាមួយ គ្នា គួរ ណាស់ ខ្លះ ສຶ່ງກ່າວຕາມຫຼາຍຜູ້ກອດອາດສະຫມັກຕ້ອງຊື່ຄືນີ້ໃນເພິ່ນລະຄືຄົ້າປະໂຍດອາດມີນະຄະກອດຈັບຕາມກຶດຈັບຕາມລົດລົນກອດຈັບບານຊານຊື່ມອງບໍ່ນຂອງກອດໃນຄະກະທາກອດຄັບຊຽງໃນຄະກະທາກອດສາສອມຕຸບານຊານຊຽງຈຶ່ງກ່າຄົນຄືຖືມືມະນຸດອາດບານມັນແຕ່ນສັ້ນວ່າມັນໄດ້ຊ້ອງໃດຄືຍັງຊື່ໃນບັນຫາເພິ່ນລະບານລະເລືອກໃນຂອງກອດອ່ານຄະນະດາຄົນຄືຈິບຊານຄືມີບັນຫາບໍ່
ឡាប្រាប់ថាម៉េចវាកាលីលុមម៉ាហ៊ុំឧបត្តិមានចំនួនតិចអ្នកដែលជាត្រង់អ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអឡាសឡាអ្នកដែលមិនចង់បំពានលើអ្នកដទៃមិនចង់បានទ្រពអ្នកដទៃគឺមានចំនួនតិចវ៉ាន់ណាដាវូដអានម៉ាហ្វាតាន់ណាហ្វាស្តាហ្វាររ៉ាប់ហូវ៉ាខរ៉ារ៉ាកៅវ៉ាអានាបអ្នកប្រាប់ថាដាវូដអាឡៃសឡាមនប៊ីដាវូដអាឡៃសឡាមគឺបានគិតថាការពិតគឺអល់ឡោះបានសាឡបោជីវិតគាត់ហើយដូច្នេះគាត់បានសុំអភ័យទោសពីអល់ឡោះសុបហានតាឡាហើយគាត់បានសារភាពកំហុសនៅវត្តឡប់ទៅដល់អល់ឡោះសុបហានតាឡានិយាយថានប៊ីដាវូដអាឡៃសឡាមគាត់ជាអ្នកជាវ័យនៅក្នុងការកាត់ក្តីមានការបកស្រាយខ្លះទៅទៅនឹងសុរហេតុអីបានជាក្រោយពេលកាត់ក្តីនប៊ីដាវូដទៅវត្តទៅជាមួយអល់ឡោះសម្រាប់ទៅដល់បញ្ហានេះម្នាក់ដែលមកដឹងអល្មាតបសិរថាគាត់បានបកស្រាយថាម្នាក់ដែលមកដឹងនប៊ីដាវូដគាត់ថាបងប្អូនរបស់គាត់បំពានលើគាត់ដោយមកសម្លុតគម្រាមគាត់យកប្រពៃញីរបស់គាត់ឬយកប្រពន្ធរបស់គាត់ដើម្បីបញ្ចូលទៅក្នុងកម្មសិទ្ធិរបស់គាត់នប៊ីដាវូដពេលស្ដាប់ទៅយើងកាលពេលយើងស្ដាប់ទៅយ៉ាងម៉េចគួរឲ្យអាណិតមែនទេអ្នកដែលមានប្រពៃញីតែមួយត្រូវគេជាអ្នកមានដែលមាន99ហើយមកសម្លុតគម្រាមយកទៅប្រគ្រប់100សម្រាប់គាត់អញ្ចឹងនប៊ីដាវូដពេលស្ដាប់ទៅគឺពេលនោះគឺមានអារម្មណ៍អណិតដែរហ្នឹងអញ្ចឹងវានិឆ័យក្តីឲ្យនរណាឈ្នះឲ្យគាត់ឈ្នះគណៈពេលដែលមិនតន់បានស្ដាប់ពីភិក្ខុម្ខាងទៀតអញ្ចឹងចំណុចនេះជាចំណុចបញ្ហាជាចំណុចបញ្ហាអញ្ចឹងពេលខ្លះយើងឃើញថានៅក្នុងការកាត់សេចក្តីគឺយើងកុំតក់កហល់នៅក្នុងការវិនិច្ឆ័យទោះបីភិក្ខុដើមចោតគាត់បង្ហាញនៅអំណះអំណាងផុសតាងគ្រប់គ្រាន់យ៉ាងណាក៏ដោយគឺយើងកុំអើលវានិឆ័យក្តីស្ដាប់ពីភិក្ខុទាំងពីរស្ដាប់ពីភិក្ខុម្ខាងទៀតដែលជាចុងចោតសិនព្រោះជួនកាលអ្នកខ្លះគាត់ប្រកែកនិយាយគាត់ប្រកែកបង្ហាញផុសតាងគឺថាគាត់ជាអ្នកឧបៀនលើគេទេប៉ុន្តែគាត់និយាយគួរឲ្យអាណិតគាត់និយាយគួរឲ្យកំសត់គួរឲ្យអ្នកដែលស្ដាប់ជាការលងនឹងពាក្យសម្ដីរបស់គាត់ព្រោះនបីបានប្រាប់នៅក្នុងហឌីសថាអ៊ីនមីនលបាយានីដែលសេះរ៉ាអ៊ីនមីនលបាយានីដែលសេះរ៉ាមានថាបទប្រកបនៅក្នុងចំណោមការបកស្រាយនៃពាក្យសម្ដីគឺប្រៀបដូចជាសាជីវិតនេះថាអ្នកខ្លះគាត់ប្រកែកនិយាយធ្វើឲ្យអ្នកដែលស្ដាប់ទៅលងតែម្ដងចាំពេលខ្លះនៅក្នុងការវិនិច្ឆ័យក្តីបើសិនមកស្ដាប់តែពីភិក្ខុម្ខាងមិនបានស្ដាប់ពីភិក្ខុម្ខាងទៀតទេគឺការវិនិច្ឆ័យគឺមិនអាចសត្រិតទេមិនអាចត្រឹមត្រូវទេទោះជាយើងគិតថារឿងនឹងត្រូវ 100% យ៉ាងណាក៏ដោយផ្កាយគ្រប់ 100% យ៉ាងណាក៏ដោយចាំបាច់ត្រូវតែឲ្យភិក្ខុចុងចោតគាត់បកស្រាយសិនហើយគាត់បង្ហាញនៅផ្កាយសិនហើយក្រោយពេលស្ដាប់ពីភិក្ខុទាំងពីរហើយចាំវិនិច្ឆ័យអល់ឡោះដល់ផ្សេងថាគាត់បកស្រាយថាតើតើនឹងការតៅបាត់របស់នប៊ីតាវូគឺដោយសារផ្នែកនេះបាទអល់ឡោះខ្លះគាត់ថាស្រីរេការនេះគឺអត់ត្រឹមត្រូវទេគាត់អីស្រីរេការនេះគឺខ្សោយមានរឿងរ៉ាវទៅសោះជាច្រើនរឿងរ៉ាវជាច្រើនស្រីរេការជាច្រើនតើតើនឹងការវិនិច្ឆ័យក្តីរបស់នប៊ីតាវូនេះបើតើអល់ឡោះដល់ផ្សេងជាច្រើនគាត់ថាស្រីរេការទាំងអស់នោះគឺជាច្រើនគឺខ្សោយមិនត្រឹមត្រូវទេច
จังเอาไว้ได้สำคัญคือมีเตปีปีมาประเด็นนบีดาวูดอะลัยฮิสสลามเอาไว้ได้ละบารมีของเราอย่างนี้ให้คราวเปิดการกระไดนบีดาวูดอะลัยฮิสสลามที่บ้านตาวบ้านไตจิบูอัลลอฮ์สุบฮานะฮูวะตะอาลาสมาไปโตไตจิบูอัลลอฮ์สุบฮานะฮูวะตะอาลาจึงได้ชี้เอาไว้ได้อัลลอฮ์อานุมัติบาปันตาแต่ต้องในเรื่องราวลุ่มอัดแต่ต้องในการสมาไปโตไปอัลลอฮ์สุบฮานะฮูวะตะอาลานบีดาวูดสุดท้ายมูลค่าไอ้เจสไรหลายนี่คือวัลลอฮ์อัลลัมรู้อัตราบารมีของเราก็บีอัลกุรอานที่วิจิกะบอกสรายว่าอัลมาตับเสียนุสเครดิกะดามินมุยสุลุนสเครดิกะดามินมุยสุลุนอัลลอฮ์มาบ้าก็ตายที่สเครดิกะนั้นมันเริ่มเตยอัลลอฮ์บารีมันตัวท่าฟะกฟาร์นาละฮูดาลิกวะฟะกฟาร์นาละฮูดาลิกนี่ท่าเยี่ยมมากนะไปตัวเอาอับดุลดาวูดจิบูปัญหาหนึ่งเจ้าตรองอะไรนี่ชีไม่เรียนมวยได้ไม่เชื่อพระยังท่าตัวที่ยังกุกกายยังน่ากอดเอาตัวที่ยังที่มันละอ้อยังน่ากอดเอาที่ยืมมันไอ้กิจพอดของพี่บาปกรรมมารอที่เราหนุ่มที่จะการทาวบัตโดยชิบุอัลลอฮ์สุลัยที่จะมาตรการคือสมัยท่านนบีดาวูดอะลัยฮิสสลามได้ที่รัสูลของอัลลอฮ์สุลัยก็มีคำฮาวส์ก็มุจลุนปัตตารัสูลของอัลลอฮ์สุลัยอัลลอฮ์ข้าพี่ก็ของพี่คำฮาวส์ก็ทอมพี่บาปกรรมทอมแต่บาปกรรมเขาคือก็ได้แหละนบีมุฮัมมัดสุลัยสุลัยก็ว่าเชื่อพระพักตร์ส่งไปตัวพี่อัลลอฮ์สุลัยขนมง่ายจานจึงเก็บสกปรกเรียนการกาตาบริโภคจึงยืนในจิอุมัดอิสลามก็จิอุมัดวะมุฮัมมัดสุลัยสุลัยก็เตรียมเงินบริโภคในดีอย่างในการกาตาอุบัติวิสัยคือในคราวเพื่อจะรู้ในขนมบาบิกัมอัลลอฮ์บอกมาเชื่อพระคาวะว่าอินน่าละหูอันดานาละซุลฟะวะฮุสนามะอับมีข้าพเจ้าประกาศดาวูดอะลัยฮิสสลามมีฐานะเชิดอุปถัมภ์สูงยิ่งให้เราเมียนกลายว่ากลับกลับออกภาษาของพระลักษณะนบีดาวูดอะลัยฮิสสลามแต่ก็คือชี้นักเชิดดังอัลลอฮ์สุลเลาะห์คือชี้นักดานตะตุบานการตอบสนองออกที่อัลลอฮ์สุภาพนะฮูตะเลาะห์อัลลอฮ์บอกมาเชื่อพระเจ้ายาดาวูดอินนาจัลนาคัลลิฟะต์ฟิลอัลฟิฮ์กุมบัยน์นนัสบิลฮักก์วะลาตัตบิอัลฮาวาฟายุบิลละกันซะบีลิลลาห์إن الذين يضلون عن سبيل الله لهم عذاب شديد بما نسوا يوم الحساب من تعاو داود قد قرنا جنبان بنكاد أو نأ لاي جنة كرب كرو نلو كان ديني هذا جنة جو نأ بين الشاي كدي رضيه منو تاي ترم تري هاي كم كان سمنام تانها رسل ومن نجنة تي بين كوي أو نأ بمبين جنة بكلاو الله سبحانه وتعالى ไอ้ปัญหาเนี่ยดาวเวงเช่นที่พระอัลลอฮ์นู้คือหนึ่งตรีอาซาดดอกลังคลาพี่อัลลอฮ์สุบันละได้ทราบตัวเต็มเล็กไงจำนวนจุดแรงยินดีค่ะมูลค่าสำคัญมวยแต่น้อมเอามนุษย์เล็กง่ายที่พระอัลลอฮ์สุบันละคือการตามฮาวานับสูมนุษย์ชุดก้าวดังท่าเรื่องนั้นคือตรีปตายก่อนอัตตามาตรีเรื่องละใช่กี้ជាការប៉ះពាល់ប៉ះពាល់ដល់ផលប្រយោជន៍របស់គាត់កាលណាតាមត្រូវជាការខុសចិត្តរបស់គាត់អញ្ចឹងកន្លែងនេះគឺដោយសារតែការតាមហើយណាប់សູ້គឺពេលខ្លះធ្វើឲ្យមនុស្សព្រឹកឆ្ងាយអំពីផ្លូវត្រូវរបស់អាឡោះស្រងទៅអញ្ចឹងបានយើងជាអ្នកឥស្លាមគឺយើងត្រូវឲ្យអតិភិបលើផ្កាងជាគោលពីកូរ៉ាននិងស៊ុនណាទីណវិនិច្ឆ័យតាមមុខយើងជានិច្ចការគិតរបស់យើងគឺមានត្រូវមានខុសប៉ុន្តែកូរ៉ាននិងស៊ុនណាគឺអត់មានចំណុចខុសទេគឺយើងចាំបាច់ត្រូវតែដាក់ខ្លួនរបស់យើងក្រោយគម្ពីរអល់កុរអានហើយនឹងសុណាហ៍នប៊ីមុហម្មាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមអល់ឡោះបានមានបន្ទូលថាវ៉ាម៉ាខលកនសមាអវលអរដវ៉ាម៉ាបៃណហ៊ូម៉ាបាតិលាវ៉ាម៉ាខលកនសមាអវលអរដវ៉ាម៉ាបៃណហ៊ូម៉ាបាតិលានេះថាយើងមិនបានបង្កើតមេឃនិងដីនៅអ្វីអ្វីនៅឆ្លងមេឃនិងដីដោយអត្រាយោទេហ្សាលិកាហ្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 
ai ta vi ni antarai ki samrab na ta phet tung lai ne khong pui ru roba Allah subhanahu wa taala ni thana ka phet ko ai kit tha Allah bakhan me dai ne wai wai ne chlang me dai chi ri ni sai da ko ru nei da mai da dunya ko phlek Allah subhanahu wa taala ta phet ki mon sna ti Allah prab thana ne da kit do sna ko chi na ka phet hai ne da ka phet ki ne trang ne trai antarai ne khong tha ru roba Allah subhanahu wa taala Allah ban mechak prab tha am naj'alul ladina amanu wa amilus salihati kal mufsidin fil ard am naj'alul muttaqina kal fujjar mene tha ta je chat dok na da min iman no khuna ama salih do chi na da lo khai ba ni le phan dai ni ri
rư muối dương chặt tung nè đào cao phai mà chỉ bôi dương đôi chỉ nè đào sang và bị cầm tìm xí nó đâu chưa thì vì khai ta cho Allah là tao sơn long chỉ bôi nè đào ca phết đôi tao sơn long chỉ bôi nè đào như mình nó chưa nè mà sao lại thì mà nó đâu chưa thì nè ca phết cứ cái lai vật làm một cách nào cả anh rủ vào Allah sơn long nè đào như mình nó chưa nè mà sao lại cái lai vật làm một cách cứ surga ta Allah sơn long tao sơn long chỉ bôi nè đào ca phết Allah sơn long đôi nè đào qua chuyện nó là sao mà phải cam bởi vẫn ai phơi ở vị ổn ran được Allah sau đó ta tập sau khi mình được liệt thì trên đây không tuần nhé cũng qua luôn đây được cái gì rồi Allah sau đó thầm nát ở dung và bà con Allah thầm nát đức tiên và con trên không tuần nhé còn mình là cả đời xa cả phải nhiệt tên và Allah sau đó và ta cao phê là không có trả trên mình tuần nhé ta tập sau và Allah sau đó cứ mình được liệt thì chỉ buộc không có thật kỳ chỉ buộc không có thật kỳ Jadi kita sekarang kita tahu nang ayat mujinun yang serah sah yang semerah yang semerah jam salat yang kita tahu nang kita berkira insya Allah sallallahu alaihi wa sallam wa ala alihi wa sahbihi ismail. Assalamualaikum warahmatullahi wabarakatuh. Ini salmang tidur maupun yang jumlah asuhan.